បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូចែករំលែករបៀបជួសជុលអឺបតទូបោកកៅអៅ Samsung 12គីឡូបញ្ហាដែលបើកដំណើរការភ្លើងវាអត់ចេញណាយើងចុចប៊ូតុងអឺចុចប៊ូតុងអឺបើកទៅគឺវាអត់ចេញភ្លើងអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបជួសជុលខ្លះៗពាក់ព័ន្ធទៅនឹងរកកំហូចវា បាទមិនដំបូងគឺយើងត្រូវស្វែងយល់អំពីបញ្ហាខូចតើវាខូច power supply ឬមួយក៏ខូច display បាទខាង display អានេះមានប៊ូតុងចុចហ្នឹងគេហៅខាង display ហើយមាន IC ច្រើននេះអានេះគេហៅខាង power supply អញ្ចឹងបើសិនជាខ្ញុំនិយាយខុសត្រង់តាណាមួយសូមមេត្តាខន្តីអភ័យទោសផងព្រោះអីការនិយាយការដែលស្គាល់នោះគឺបាទភាគច្រើនគឺការហៅខុសគ្នាខ្ញុំហៅផ្សេងអញ្ចឹងទៅបងបងហៅផ្សឹងអញ្ចឹងទៅអញ្ចឹងខ្ញុំនឹងចែករំលែកបទពិសោធន៍ដែលខ្ញុំមានខ្លះខ្លះចែកជូនពុកម៉ែបងប្អូនទស្សនាទុកជាចំណេះដឹងមិនដំបូងយើងត្រូវតភ្លើងបញ្ចូលក្នុងស្នាប់ AC នេះសិនបាទ 220V AC បាទបញ្ចូលក្នុងស្នាប់នឹងសិនមកនេះយើងត្រូវយកភ្លើងបញ្ចូលក្នុងស្នាប់ AC បាទ 220V ដើម្បីយើងចង់ដឹងថាបតខាងនេះខូចឬមួយក៏បតខាងប៊ូតុងចុចនេះវាខូចអញ្ចឹងបត2នេះវាមាន2វាមាន2ផ្នែកអានេះខាង power supply ហើយអានេះខាងអឺខាង display បាទ display អញ្ចឹងខ្ញុំនឹងធ្វើការ connect ភ្លើងចូលដើម្បីវាស់ភ្លើងបាទវាស់ភ្លើងគឺយើងវាស់នៅទីនេះគឺយើងដកស្នាប់វាចេញណាបាទគឺយើងយកមកដោតមកអានឹងយើងរើអញ្ចឹងគឺលឿនបាទលឿនយើងមិនពិបាកឆែកអីញ៉ៃញ៉ៃបន្ទាប់ពីដោតភ្លើងហើយនេះយើងកាច់ដាក់អាហ្នឹងយើងរើភ្លើងអឺ10នេះភ្លើង 5V DC ហើយនឹង 3V វាមានភ្លើងចូលក្នុងបតហ្នឹង 5V និង 3V អញ្ចឹងយើងធ្វើការកាច់វាមក DC V អាហ្នឹងយើងវាស់ភ្លើង DC បងប្អូនមកយើងចាក់នេះយើងចាក់អាស្នាប់ទី1នេះបាទយើងចាក់អាស្នាប់ទី1នេះមកស្នាប់ទី1ខាងឆ្វេងអញ្ចឹងភ្លើង 3V នេះ 3V ចុច8ហ្នឹងគឺបានន័យថាភ្លើងវាមានហើយឥឡូវយើងចាក់អាស្នាប់ទី2ទៀតស្នាប់ទី2ក៏ 3V អានេះ 1V អាស្នាប់ទី3នេះក៏មានភ្លើងចូលបាទនេះក៏មានអាស្នាប់ទី4ក៏មានភ្លើងចូលអានេះក៏មានភ្លើងចូលបាទអញ្ចឹងគឺយើងរកកំហូចវាឃើញហើយអាខាង power supply នេះគឺវានៅល្អវានៅល្អអញ្ចឹងបញ្ហានោះគឺយើងត្រូវទៅជួសជុលវានៅអាខាងអឺ display នេះខាង display អញ្ចឹងបញ្ហាគឺបញ្ហានៅក្នុងខាង display នេះវាអាចខូចទី1វាអាចខូចអាគ្រាប់ចុចនេះអញ្ចឹងបងប្អូនប្រកាសជាយល់ហើយ ខ្ញុំបង្ហាញប៉ុណ្ណឹងគឺប្រកាសជាយល់ហើយយើងត្រូវជួសជុលខាងមុខនេះអញ្ចឹងបានន័យថាខាង power supply នេះនៅល្អខាងនេះនៅល្អទាំងអស់អញ្ចឹងយើងធ្វើការជួសជុលគឺជួសជុលខាង display បាទខាងមានប៊ូតុងចុចនេះអញ្ចឹងវីដេអូខ្ញុំចែករំលែកគឺមានប៉ុណ្ណឹងពុកម៉ែបងប្អូនអាចអាចនេះអាចធ្វើតាមរបៀបខ្ញុំបានណាអាហ្នឹងលឿនយើងចង់ដឹងថាខូចផ្ទាំងខាងមុខឬមួយក៏ផ្ទាំងខាងក្រោយបាទយើងថាយើងអាចហៅថាខាង display នេះខាងមុខចុះហើយអាខាង power supply យើងហៅខាងក្រោយចុះបាទបងប្អូនហៅមិនហៅទៅឲ្យតែយល់ខ្លួនឯងអញ្ចឹងបងប្អូនអាខាងនេះវានៅល្អយើងធ្វើការជួសជុលតែខាងមុខនេះទៅគឺបានហើយអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងបាទសូមអរគុណច្រើនសូមជម្រាបលា។